សូមអនុមោទនានមោតស្សៈភະគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភະគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភະគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណាអាត្មាភាពពីអង្គសូមលើកកំបងអញ្ជលីក្រាបសំពះនមស្ការថ្វាយបង្គំឧទ្ទិសដៅចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំង2ខណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងនមស្ការថ្វាយបង្គំលោកម្ចាស់ដែលបាននិមន្តស្ដាប់ពធនៅក្នុងទីនេះហើយក៏សូមនមស្ការព្រះដេជគុណជាម្ចាស់ដែលជាព្រះអនុថែដែលបានមានព្រះវត្តមាននៅនឹងបុណ្យនៅក្នុងថ្ងៃនេះដោយនឹងឲ្យញោមចូលមកចិត្តមកម្ចាស់បុណ្យនឹងញោមឯកឧត្តមញោមជំទាវអីហើយញោមទាំងអស់គ្នាបងថ្ងៃនេះគឺពិធីពុទ្ធរូបអង្គធំមួយអង្គកម្ពស់9ម៉ែត្រនិងព្រះពុទ្ធរូបតូចតូចល្មមប្រមាណជា108អង្គនិងស្រះទឹកទំហំ30ម៉ែត្រ30គុណ30បានន័យថា34ជ្រុងអញ្ចឹងណាញោមណាណាដោយញោមអាយដំថនវិរៈនឹងលោកជំទាវឈុនមៃលីងព្រមទាំងក្រុមគ្រូសាព្រមទាំងបុត្របានរៀបចំពិធីពុទ្ធាភិសេកព្រះពុទ្ធរូបអង្គធំនិងព្រះពុទ្ធរូបអង្គតូចប្រមាណ108អង្គឲ្យស្រះទឹក30ម៉ែត្រ4ជ្រុងដែលស្ថិតនៅរមណីយដ្ឋានគិរីថ្មដាសិលាបារមីក្នុងភូមិថ្មធំឃុំរៀមស្រុកព្រីនុកខេត្តព្រះសីហនុអញ្ចឹងថ្ងៃនេះអាត្មាភាពទាំងពីរអង្គក៏មានព្រះវត្តមាននៅក្នុងរោងបុណ្យនេះដែរបានមកដល់កន្លែងគិរីថ្មដាសិលាបារមីហើយបានមកដល់ឃើញស្អាតជាងឆ្នាំទៅដូចអត់ដល់នេះទេញោមជំទាវណាឥឡូវឆ្នាំនេះមកដល់នេះហើយស្អាតទាំងអស់ទាំងព្រះក៏ស្អាតទាំងម្ចាស់បុណ្យក៏ស្អាតទាំងយាយជីក៏ស្អាតយាយមិនជីក៏ស្អាតលំច័ន្ទថាក៏ស្អាតម៉ែខ្មៅងឹតឈឹងអើអាត្មានេះឥឡូវថ្ងៃនេះបានសម្ដែងធម៌ទេសនាពីព្រះអង្គអាត្មាសួរអំពីអានិសង្ឃកសាងព្រះនឹងតែម្ដងប៉ុន្តែមុននឹងចូលដល់កម្មវិធីពីរអង្គដោយតម្រូវចិត្តញោមឯកឧត្តមថនវរៈនិងញោមជំទាវឈុនមៃលីងនឹងក៏ត្រូវការពីព្រះអង្គបច្ឆាវិសាជនា
ហើយក៏បានអាត្មាជួយនិមន្តអង្គណាក៏បានអាត្មាក៏ឃើញដៃគូមួយអង្គដែលលោកអាយុតំណាលអាត្មាប៉ុន្តែគេចៅអធិការវត្តញោមចៅអធិការវត្តអង្គក្តីដែលស្ថិតនៅឃុំសង្ឃស្រុកសំរោងខេត្តតកែវអាត្មាភាពនេះមិនមែនចៅអធិការអីគេទេញោមលោកសាមញ្ញកប៉ិកកប៉ុកដូចអង្គកប៉ុកនេះប៉ុន្តែឡូវបានមកទេសនាថ្ងៃនេះធម្មតាអ្នកបួសឲ្យចេះញោមចំណាំមើលពេលទេសនាມັນឲ្យតែបានកាន់ក្បាលមីក្រូនិយាយមុនអង្គហ្នឹងគឺអ្នកធំហ៎ប៉ុន្តែក៏លោដូចមិនលើគ្នាប្រមាណទេញោមតែអាយុតំណាលគ្នាគាត់ថាគេងូតទឹកញឹកគេសអជាអាត្មាអាត្មានៅភ្នំបរិយញោមឲ្យទឹកពតជុំវិញហើយទឹកហ្នឹងរៀងអង្ឹតអង្ឹតដូច្នេះអាត្មាក៏អង្ឹតដែរទៅណាឥឡូវដល់12ព្រះអង្គអញ្ចឹងបុរាណាចារ្យលោកសម្ដែងថាកាលបើមានសម្ដែងធម៌ទេសនាពីព្រះអង្គដូច្នេះត្រូវតែមានការចាត់ចែងឬក៏រៀបចំតំណែងឲ្យស្រួលក្នុងការសម្ដែងធម៌ទេសនាធម្មតាការសម្ដែងធម៌ពីព្រះអង្គមិនទេម្ដងទាំងពីរទេបើទេម្ដងទាំងពីរបានន័យថាមិនដឹងអង្គណាស្ដាប់អង្គណាទេនិយាយតំណាល់គ្នាសង្ស័យឲ្យញោមម្ចាស់បនចាប់ជាមួយទឹកងប់អស់ហើយលីងពូទឹកដល់មុខនេះស្រាប់អឺរបៀបអបតំពីធម្មសន្តានាត្រីពីរដូចកន្លះមកអានឹងហៅទេម្នាក់ម្ដងប៉ុន្តែយើងសំដែងឯនេះរបៀបសួរអានេះសុំតាំងនាមខ្លួនឯងជាមហាតែបានន័យថាជាអ្នកសួររីឯប្រគុណម្ចាស់សភិបសុំដកនាមយ៉ាងសភិបនឹងចេញដាក់នាមថ្មីថាអនុថែឬវិសច្ចកតថែចាំឆ្លើយនៅរាល់បញ្ហាកម្មខ្ញុំណ្ដាដណ្ដឹងសួររឿងកម្មវិធីប៉ុណ្ណឹងឯឡូវដើម្បីកុំឲ្យយាយតាជាពិសេសញោមម្ចាស់បនគាត់ងឿងឆ្ងល់ថាលោកព្រមឬមិនព្រមបើព្រមយើងទេទាំងអស់គ្នាហើយបើមិនព្រមទេទេម្នាក់ម្ដងតែកាលណាសុំទេមុនហើយរៀបចំវិច្ឆ័យអីវ៉ាន់ទៅមុនហើយចាំឲ្យមកអនុថែទេតាមក្រោយវិច្ឆ័យអីវ៉ាន់តាមក្រោយហើយបើព្រមយើងទេទាំងអស់គ្នាទៅវិញទៅណាល់គ្នាឥឡូវព្រមមិនព្រមយ៉ាងណាមេតាបង្ហើសូសៀងវិចារដើម្បីឲ្យញោមម្ចាស់បុណ្យក៏ដូចជាយាយតាទាំងអស់បានជ្រត់ជ្រាបថាអនុថែឬក៏លោកម្ចាស់ព្រមឬមិនព្រមយ៉ាងណាសូមរតនានិមន្តអនុមោទនានមោទោរតនតយសៈខ្ញុំបកណ្ណាសូមថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនឹងសង្ខេបបែបខ្លីតែប៉ុណ្ណេះឯងសពសពកាលទាំងពួងសូមថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាយើងទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងនិងព្រះថេរាគ្រប់ថេរានុថេរៈគ្រប់គ្រប់ឋានានុក្រមមន្ត្រីសង្ឃទាំងអស់ដោយសេចក្តីកោតក្រែងឯសូមធ្វើការរាប់អានចំពោះលោកម្ចាស់ដ៏មានអាយុណាទាំង3ព្រះអង្គណាដែលគង់ក្នុងរោងបុត្រនេះបើមុននឹងច្រើនតែដោយសារតែប្រសងព្រះអង្គបញ្ញាប់ក៏និមន្តទៅអស់នៅសល់តែ3ព្រះអង្គទីព្រោះណា
ហើយសូមធ្វើការនមស្ការរាប់អានចំពោះលោកម្ចាស់ដ៏មានអាយុថេរបញ្ញោលងចន្ទាដែលជាព្រះមហាធិក្នុងការសម្ដែងព្រះធម៌ទេសនាថ្មាទាំងពីរអង្គចេះញោមបើសិនជាទេសនៅខាងតកៅចិត្តចិត្តនោះអង្គណាអ្នកទៅបានមុនអង្គនឹងសួរណាពីព្រោះថាបជនដំណើរគ្នាដោយលោកមានសង្ឃិកាអញ្ចឹងក៏ប៉ុន្តែថ្ងៃនេះលោកអ្នកនាំផ្លូវមកញោមថ្មាអត់ស្គាល់ផ្លូវឯងបែរនឹងបែរទៅណាញោមតលិចឯក៏ទៅណាបែរតលិចញោមហ៎មហានថាទេខ្លាចវិញថ្ងៃមុនទៅទេជាមួយលោកដែរគេបែរទៅកោតទាំងអស់អង្គអាត្មាបែរទៅត្បូងវិញណាញោមតែមិញអត់អីទេមកឃើញថ្ងៃរៀបលិចអីនៅទិសខាងលិចត្រឹមត្រូវហើយហើយបើទិសមុនហ្នឹងក៏ទិសកោតដែរញោមពីព្រោះចំព្រះអាទិត្យចាំងចំប្រភពលោកទេហើយដល់ទៅពេលញោមអាចារ្យអីធ្វើបတ်នមស្ការអីតម្រាំអភិសាយចប់ទៅថ្ងៃរៀងលិចទៅបានគង់ទេសនាស្រួលញោមក៏ប៉ុន្តែនៅតែមានភ្លើងនឹងរៀងចាំងប្រភពដែរញោមនេះអាភ្លើងញោមហ៎នៅបបែរៀងចំហៀងបន្តិចបើកុំឲ្យចាំងប្រភពមកល្អញោមណាអីឥឡូវនេះបទរទេសនាសិតតែផ្លូវឆ្ងាយទាំងពីរអង្គអ្នកតកែវិញនោះញោមអញ្ចឹងការទទួលរតនានិមន្តនឹងយូរហើយថាព្រមទេសនាហើយឥឡូវក៏មកដល់កម្មវិធីហើយព្រមហ្នឹងញោមបើអត់មានចរចាអីយូរទីព្រោះណាអញ្ចឹងខ្ញុំកណាព្រមលមមនឹងសម្ដែងបទរទេសនាជាមួយលោកម្ចាស់ដ៏មានអាយុក៏ប៉ុន្តែខសន្យាដែរបើថាទួមកកន្លែងណាឆ្លើយរួចឆ្លើយប្រគិនតែបើឆ្លើយមិនរួចទេខ្ញុំកណាមិនដឹងបានអីឆ្លើយទេណាសួរឲ្យឆ្លើយខ្លួនឯងហ្មងទៅបើសំដែងជាមួយហើយសូមបកណាលោកម្ចាស់ដ៏មានអាយុទទួលដោយសេចក្តីអនុគ្រោះសូមអនុមោទនីកណាសាធុសូមអរព្រះគុណឥឡូវនេះដោយព្រះអនុថែលោកព្រមទទួលហើយក្នុងការសម្ដែងធម៌ទេសនាថ្ងៃនេះហើយធម្មតាញាតិញោមជាពុទ្ធបរិស័ទហើយជាពិសេសញោមម្ចាស់បុណ្យទាំងអស់គ្នាបត់ជើងមិនកើតពេនមិនកើតសំដោកអត់បាបទេណាលើយ៉ាងណាឲ្យតែអង្គុយស្រួលក្នុងការស្ដាប់ធម៌ហើយដៃអីសាពះក្រែងរៀងចប់ពេកទម្លាក់សិនអត់អីទេញោមអត់អីទេហើយបើញោមមានជំងឺសម្រាន់ស្ដាប់ក៏បានដែរតែកុំឲ្យលក់តែបើលក់ហាមសមុខណាអត់អីទេញោមដៃអីសាពះតលាក់សិនចុះព្រោះយើងសាពះមួយថ្ងៃហើយតាំងពីលោកអាចារ្យនេះមកហ្នឹងហើយយើងទម្លាក់ដៃសិនចុះអត់អីទេហើយប្រែចុះប្រែឡើងប្រែចុះប្រែឡើងជើងបន់កើតពេនញោមអត់អីទេព្រោះអត់អីទេសណ្ដោកក៏បានដែរតែសណ្ដោកដាក់អង្គខាងនេះកុំណែកុំសណ្ដោកដាក់អាត្មាប្រយ័ត្នខុសគ្រូឥឡូវនេះបានមកជួបញាតិញោមពុទ្ធបរិស័ទពួកញោមម្ចាស់បនញោមជំទាវក៏សบายចិត្តបានមុនបានហ្នឹងសบายចិត្តគុំយូរហើយឲ្យតែបានចង់ស្ដាប់ហើយមកមិញនេះឮតឡុងចាន់ថាមកសុំបែបលិះទេហ៊ានក៏សុំថតមួយអាយដលដែរមិញនេះ
សុំថតមើលអាត្មាញោមណាបើថតចុះអត់អីតើអាត្មាមកតើទៅវិញលេងបានថតឥឡូវនេះប៉ុននេះគឺប៉ុនយើងនិយាយអំពីព្រះសម្មាសម្ពុទ្ធព្រោះប៉ុននេះប៉ុនកសាងព្រះកសាងព្រះដោយសារតែពេលវេលាយើងវារៀងប្រលប់បន្តិចឥឡូវបន្តិចទៀតយប់អញ្ចឹងយើងចូលដល់កម្មវិធីប៉ុនតែម្ដងដើម្បីកុំឲ្យវែងឆ្ងាយធម្មតាទេញាតិញោមជាពុទ្ធបរិស័ទអ្នកធ្វើស្រែពិតជាចង់បានស្រូវបើអ្នកដែលដាំបាយហូបចឹងមែនទេញាតិញោមជាពិសេសយាយយាយអ្នកដាំបាយច្បាស់ជាចង់បានបាយហូបហើយបើអ្នកដាំដើមស្វាយគឺចង់បានផ្លែស្វាយហូបហើយយកទៅលក់យកលុយនឹងឯងដូចចាស់ទៀនប្រធានបុណ្យក៏ពុទ្ធរូបដែលមានព្រះពុទ្ធរូបកំពស់9ម៉ែត្រខ្ពស់ណាស់ទៀតញោមហើយមើលរចនាស្អាតហើយថែមទាំងលាបទឹកមាសស្អាតទៅទៀតហើយមានព្រះពុទ្ធរូបឈរអោបបាទតូចតូចនឹងចំនួន108អង្គអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយញាតិញោមធ្លាប់តែស្ដាប់លោកអាចារ្យគាត់និយាយថាអញ្ចេះឲ្យតែរៀបគេហៅថាថ្វាយតបឯងគុំព្រះគាត់ចំណាំនិយាយថាពុទ្ធបូជាមហាតេជោធម្មបូជាមហាបញ្ញោសុភនៀងឥឡូវយើងនិយាយថាពុទ្ធបូជាមហាតេជោតេជោនោះគឺដៃជះនឹងញាតិញោមណាអ្នកមានដៃជះអ្នកមានរិទ្ធអ្នកមានអំណាចអ្នកខ្លាំងអ្នកពូកែនឹងគេហៅថាអ្នកមានដៃជះសូម្បីតែដីជោក៏នៃមកពីដៃជះដែរមានរិទ្ធមានអំណាចដូចដីជោមាសណាអឺសត្វតែមានរិទ្ធមានអំណាចខ្លាំងប្រកែអញ្ចឹងខ្ញុំកណាមិនតស៊ីអីវិញឆ្ងាយទេចូលដល់កម្មវិធីបន់មកចង់សួរអនុថានឹងឲ្យញោមអៃអាដាមមកដល់មុខនេះមកព្រោះញោមម្ចាស់បន់អង្គុយន្ទឹមគ្នាមកណាស្អាតស្អាតដូចគ្នាដល់ព្រោះមកនេះមកមកមិនស្មើមើលមិនស្មើមកបានដល់ហ៎3ដងហើយព្រោះប៉ុនស្មើក៏ដឹងដែរប៉ុនសួរលេងទៅណាណាដល់ហ្នឹងហើយអញ្ចឹងចង់សួរអនុថែបន្តិចចង់សួរអនុថែថាដៃជះក្នុងព្រះពុទ្ធសាសនាយើងនេះតើដៃជះហ្នឹងមានប្រមាណហើយដៃជះមួយដូចម្ដេចសូមឲ្យអនុថែបកស្រាយបំភ្លឺកន្លែងនឹងដើម្បីឲ្យម្ចាស់បុណ្យក៏ដូចជាយាយតាពុទ្ធបរិស័ទបានស្ដាប់ផងមកមើលសូមរតនានិមន្តអនុមោទនាសាធុសាធុបើចឹងតាមពិតញាតិញោមគាត់ចង់ស្ដាប់ព្រះអង្គណាឡុងចន្ទានឹងច្រើនជាងព្រោះណាដោយសារតែសត្វតែអាយដល់លោកហើយបើដើរជាមួយលោកដល់ពេលគេសុំថតថតតែមួយអង្គតើមកដើរតាមនឹងដែរគេមិនស្គាល់ខ្ញុំគេអត់ស្គាល់អត់បន់ណាញ៉ាំបើអត់បន់អត់កុសលបើបងបងអង្គលងចន្ទថាថតហើយយូរយូរទៅមិនចង់ដើរចូលហើយណាគេសុំថតតែមួយអើដល់មកក្បាច់បងបែងវិញតែអតិគុណសុំថតមួយបាទដើរគៀននឹងដែរដើរចេញហ្មងតែខ្ជិលដើរក្បែរ
មិនយកមីក្រូដូចមិនសូវលឺហ៎បើផតផតនឹង FM វាអត់សូវលឺយើងឆ្ងាយពី ampli ណាអត្តមច្រកចូលញឹមនិមន្តច្បាប់នៅពេលដែលឃើញការរបស់ញោមឯកឧត្តមញោមជំទាវតើដែលណាបាត់ចាំកន្លែងចឹងដែរក៏ប៉ុន្តែគណៈជាទីសបាយទីញាមើលចឹងដែរណាញ៉ាំបើទស្សនាសួនអីដាក់តាណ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 ងល្អតែហ្មងយល់ណាខ្ញុំណាអរគុណច្រើនតែបែរសំឡេងទៅណាណាបែរបែរមកណាក៏បានខ្ញុំណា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 ងាយប៉ុណ្ណឹងចាស់ញោមអមចាប់ពីសបាយញឹមអឺមានតាអូអត់បាអត់នេះប្រែថាភាពជាធំទីផ្ទះនឹងឥឡូវព្រះអង្គសំដែងបែបបីហើយហើយបើពុទ្ធពូជាមហាទេជូធិជាមហាចំណាំងឥឡូវនឹងយើងអ្នកញោមញោមម្ចាស់ពិធីញោមបានធ្វើកម្មវិធីមានពុទ្ធរូបអីច្រើនហោហែញោមជ្រះថ្លាណាញោមបាននិយាយតាអីឃើញហើយអញ្ជើញមកជ្រះថ្លាពុទ្ធរូបឥឡូវយើងពូជាពុទ្ធហើយចេះតេជះនឹងស្អីខ្លះញោមនៅមើលញោមទាំងអស់គ្រប់គ្នាថាតេជះនឹងតាមព្រះពុទ្ធសាសនាលោកអាត្មារត់បើប្រគេនលោកម្ចាស់ព្រះអង្គមហាទេហើយចែកជូនដល់ញោមសម័យទៀនប្រធានបំទាំងអស់គ្រប់គ្នាអ្នកអញ្ជើញមកចូលរួមបើមកតាំងពីថ្ងៃមកម៉េះញោមនិយាយតតញោមដូនជីមិនទៅសៀទៅសៀមកហៅលេខទូរស័ព្ទឥឡូវខកចិត្តណាសុំលេខលងចន្ទថាបានលេខយ៉ាងសុភាពណែទីគេមកសុំផ្ដល់ហើយញោមនេះព្រះអង្គខាងស្ដាំដៃនេះលងចន្ទថា
ំដីនិយាយចាញ់គេហែកមាត់ចោលតើមិនចេះចាញ់គេទេសំដីបើណាបងប៉ាណាក៏ឯណាអត់អត់មានងើបទៅណាទេញោមម្ចាស់បងខ្លះអត់នៅអញ្ចឹងទេប៉ាណាអត់នៅអញ្ចឹងទេទៅទេសនាអត់មានម្ចាស់បងទេមានតែភៀវទេតែពីញោមរហូតតែបោះសិលឹងធ្វើឲ្យយើងនឹងមានចិត្តនឹងតិចបើមានចិត្តស្ងប់ធ្វើឲ្យយើងនឹងមានអធិស្ឫយឲ្យគ្នាទៅវិញទៅមកព្រោះណាអាហ្នឹងគេឲ្យឈ្មោះតសីលតិចញោមឥឡូវហ្នឹងយើងធ្វើកម្មវិធីបំនឹងទី1គឺយើងបានសីលតិចហើយចំណែកទី2ឲ្យឈ្មោះតគុណតិចញោមជាធម្មតាទេញោមយើងធ្វើអីក៏ចង់បានផលត្រឡប់វិញដែរដោយព្រះអង្គមានសង្ឃិកាអញ្ចឹងថាយើងស្ទុំទៅចង់បានផលមែនទេញោមបើយើងដាំដើមឈើវាចង់បានផ្លែផ្កាហើយឥឡូវយើងធ្វើបន់ទៅអញ្ចឹងដែរគុណតម្លៃរបស់ញោមឯកឧត្តមញោមជំទាវអស់លោកតែជាអ្នកមុខអ្នកការអិសរាទៅបងប្អូនគឺមើលគេដឹកទៅធ្វើបន់ពួកណាអញ្ចឹងបានថាហ្នឹងឯងគឺគុណតម្លៃតារុបពិធីនឹងឯងគុណណាអូមកអីលហោះហើរដែរក៏ប៉ុន្តែហោះហាក់ហ៎ហើយមួយទៀតអរិមែនទេញោមពោសក្លោឡាទៅអត់ទៅឃើញហ៎បីបនបន្តិចទេហើយយើងកើតទៅវិញញោមមនុស្សដូចគ្នាចាយើងមិនគេមិនគោរពមិនស្លាញ់បិសកើតមកមួយជាតិដូចគ្នាតែផលបនផ្សេងគ្នាញោមផ្សេងគ្នាឲ្យដូចស្មារតីជាមួយព្រះអង្គចាស់ទេសនារួមគ្នាក
ក៏បានគេស្គាល់តឡុងចាំថាតែណាក៏គេស្គាល់តលោកវេខ្មាហ្នឹងដើរខាងក្រោយលោកមិនសូវស្គាល់ណាអាហ្នឹងគេតែសាបុណ្យរបស់យើងកសាងគេកុំចំណែនញោមអេចំណែនលោកបាទលោកលបីលោកអីចឹងថាអត់ទេអានេះកុំចំណែនចំណែនបុណ្យរបស់គេអត់បានទេញោមលួចបុណ្យរបស់គេអត់បានទេលួចសេរីរបស់គេអត់បានទេបាទអ្វីដែលគេបានបច្ចុប្បន្ននេះគឺការកសាងសន្សំពីអតីតមកណាហ្នឹងគេឲ្យឈ្មោះថាអតិតិយាញោមកម្លាំងគឺរិទ្ធហើយកម្លាំងហ្នឹងមានញាតមានសេនាមានពលរបស់យើងព្រោះណាមានកូនចៅមានទ្រព្យសម្បត្តិជាកម្លាំងហ្នឹងគឺទី3ទី4គឺធម្មតិយាបើបានដឹងថាកម្លាំងគឺធម៌ញោមណាសេចក្តីសេចក្តោញោមហើយចិត្តដោះនឹងតាមពុទ្ធឥរិកាព្រះអង្គសម្ដែងថាណាចង់ឲ្យអ្នកធំស្រឡាញ់តើតែយើងគោរពអ្នកធំអចង់ឲ្យអ្នកតូចស្រឡាញ់តើតែយើងនឹងចេះអធិស្ឋានឲ្យអ្នកតូចណែហ្នឹងឯងហើយអញ្ចឹងកន្លែងធម្មតិចាស់នេះគឺយើងអ្នកមនុស្សមួយរូបមួយរូបហ្នឹងយើងត្រូវមានសេចក្តីល្អព័ត៌តែនឹងយើងថាសេចក្តីល្អបងយើងគុណធម៌គុណតម្លៃរបស់យើងអាហ្នឹងទី4ចំណែកឯទី5គឺបុញ្ញតេជៈបើណាស់5ប្រការហ្នឹងហ៎យើងញោមចាស់បុណ្យតែញោមយាយញោមតាចុងក្រោយគឺបុញ្ញតេជៈកម្លាំងគឺបុណ្យបើថាយើងមិនមានបុណ្យមិនមានកុសលមិនបានកើតមកជាមនុស្សទេយើងហ៎ណាមនុស្សគឺកំណើតតប្រពៃកំណើតនឹងប្រទៅទៀតញាតកម្រនឹងបានកើតជាមនុស្សហើយបើថាយើងមានកំណើតជាមនុស្សហើយមានបុណ្យស័ក្តិមានត្រាប់សម្បត្តិអីនោះគឺបុណ្យកុសលរបស់យើងដែលយើងបានកសាងណាដែលយើងបានសន្សំមកណាអញ្ចឹងខ្ញុំកណាចូលរួមប្រដឹងចាស់ណាជាមួយលោកម្ចាស់ដ៏មានអាយុដោយព្រះអង្គទូណាតែផ្ទះនឹងមាន5ណាញោមញោមទាំងអស់គ្រប់គ្នាចាំទុកមានសីលតេជៈមានធម្មតេជៈមានគុណតេជៈមានអធិតេជៈហើយនិងបុញ្ញតេជៈបាទនេះគឺតេជៈកម្លាំងដែលយើងកសាងសន្សំផលបុណ្យជាពិសេសយើងធ្វើពុទ្ធរូបទាំងឯងអញ្ចឹងខ្ញុំកណាបកស្រាយមកប្រមាណប៉ុណ្ណេះដូចជាវែងល្មមហើយបើថាញាតញោមអីមិនទាន់យល់ទេណែមានព្រះអង្គមហាភ័យនេះព្រះអង្គជួយចាំពុំពេចហើយញោមដឹងប្រកែកនិយាយដោយសារអីដែរបើជួយមាត់ញោមនេះបើជួយបោមាត់ណាកន្លែងសង្ការបើប្រកែកនិយាយមកណានឹងទៅណាក៏មិនចាញ់ទៀតដែរបានសំឡេងយងញោមណាមាត់មិនសូវធំទេបើប្រប៉ុណ្ណឹងគីឡូ50ឆានបាយហើយនឹងពីអង្គណាមិនទាន់ឆានទេ49ឡើងឲ្យអស់លេងពីលើដល់ក្រោមអត់ទុកកន្លែងណាទេតែបងណាតែជះបោះលោកច្រើនសំដីសំដៅសំនិកានិយាយទៅអក្រក់ចិត្តងប់ក៏ប៉ុន្តែគេចូលចិត្តច្រើនអ្នកខ្លះផ្អែមនោះផ្អែមគេជីព្រៀតណាស់អាហ្នឹងគឺខុសគ្នាយ៉ាងឯងអញ្ចឹងខ្ញុំមិនដាច់ចូលរួមប៉ុណ្ណឹងណាលើលោកបាខាតប្រការណាសូមមេត្តាជួយបំពេញសេចក្តីនឹងបន្ថែមសូមអនុមោទនីកណាសូមអរព្រះគុណព្រះអនុថែដែលបាន
ចូលរួមឆ្លើយបំភ្លឺណែដល់សំឡេងឡុងចន្ទថាបរុសហើយញោមជួយគោលលាន់តាមពិតទៅញឹកញោមមិននិយាយលេងនិយាយសើចទេដីជះហ្នឹងមិនមែនចេះតែកើតមានដល់មនុស្សគ្រប់គ្នាទេញឹកញោមហេតុអ្វីយើងគិតថាគិតទៅមនុស្សកើតចេញពីម្ដាយដូចគ្នាដល់តែពេលទៅមុខទៀតទៅស្រាប់តែមានឋានៈខុសគ្នាឥឡូវញោមមើលដៃពីរជើងពីរច្រមុះពីរមាត់មួយត្រចៀកពីរភ្នែកពីរដូចគ្នាប៉ុន្តែដល់តែពេលហើយអង្ការកើតមកតទេដូចគ្នាប៉ុន្តែដៃជះរៀបចំដល់តែពេលគាត់ធំឡើងដឹងក្តីរៀនសូត្របានចេះបកកែដល់តែបានចេះបកកែជួនត្រីរាជការការងារប្រាក់ខែចុះឡើងចុះឡើងបនគាត់ល្អឡើងឯកឧត្តមវត្តឯងនេះអត់មានបនមើលគូឯងដេញហុយទៅពេញដល់ព្រៃដែលចេះរៀបខុសគ្នាញាតិញោមគិតមើលអីចេះឆ្ងល់ហើយចុះអ្នកនោះក្មេងជាងណាមិនក៏ចាស់ចាស់ហើយឃើញហ្នឹងក៏រូបមកម៉េចថាទេដែលចេះរៀបមកអញ្ចឹងគាត់មានបនមានអំណាចរបស់គាត់ល្អបានជាគេគោរពគេចូលចិត្តគេស្រឡាញ់អញ្ចឹងចឹងបានថាមនុស្សមិនមែនចេះតែមានបុណ្យដូចគ្នាអាត្មាសំដែងឲ្យញាតិញោមបន្ថែមព្រះអនុថែឲ្យកាន់តែច្បាស់អ្នកដែលមានដៃជះខ្លាំងរហូតដល់លបានជានាយករដ្ឋមន្ត្រីក្តីអ្នកធំឯកឧត្តមអង្គញាក្តីហ្នឹងសុទ្ធសឹងតែមានបុណ្យល្អពីមុនជាពិសេសអានិសង្ឃឬក៏ផលនៃការគោរពព្រះសម្មាសម្ពុទ្ធពុទ្ធបូជាមហាតេជោបូជាព្រះពុទ្ធមានដៃជះមានរិទ្ធមានអំណាចមានរិទ្ធមានអំណាចហើយដៃជះមាន5យ៉ាងនោះដោយអនុថែបានបរិយាយបាទអាត្មាសូមរាប់ទុកសិលដៃជះក្រោយនិយាយអំពីទី1គុណដៃជះអ្នកណាមានគុណអ្នកណាមានគុណគឺសេចក្តីល្អលើគេអ្នកនឹងគេគោរពហើយញោមចំណាំមើលឲ្យតែមានសេចក្តីល្អជាពិសេសចេះអាណិតអាសូរចេះឃើញគេអត់គេគ្មានចេះសន្តោសចេះចែករំលែកខ្វះអង្គរយកអង្គរទៅឲ្យខ្វះទឹកត្រីយកទឹកត្រីទៅឲ្យខ្វះទឹកស៊ីអ៊ីវឬក៏ខ្វះនេះខ្វះនោះអីយកទៅឲ្យអត់មានលុយយកលុយទៅឲ្យចាយទៀតដាច់ស្បៀងដាច់អីហ្នឹងយកទៅឲ្យទៀតអំពើល្អដែលបានធ្វើមកលើគេហ្នឹងអត់បាត់បងទៅណាទេញោមអត់បាត់បងទៅណាទេគេគោរពគេស្រឡាញ់ហើយគ្រាន់តែគេឮឈ្មោះគេសឹងតែលើកដៃពីចម្ងាយហើយហ្នឹងណាដោយសារអីដោយសារតែគាត់មានដៃជះគឺមានគុណដៃជះដោយគាត់បានធ្វើអំពើល្អជាមួយក្រុមគ្រួសារផងជាមួយអ្នកដទៃផងហ្នឹងអញ្ចឹងទី2គឺបញ្ញាដៃជះអ្នកដែលមានបញ្ញាឆ្លាតចេះដោះស្រាយអ្នកមានវិបត្តិជាពិសេសឡុងចន្ទថានឹងអ្នកមានវិបត្តិទេមកអាត្មាជួយញឹកប្រហែលថ្ងៃមុនមានអ្នកមានវិបត្តិផ្លូវចិត្តឬម្ដាយជេរបចោម៉ែខ្លួនឯងជេរកូនខ្លួនឯងណាមិនធម្មតាណាជេរងប់អស់6អត់មាននិយាយលេងសើចទេញោមនិយាយពីទេមកអាត្មាបដាយយំបដាដាក់បដាសាកូនដឹងកើតស្អីគាត់
មកដាក់ប្រដាសាកូនខឹងកូនខឹងអីណានៃអេទៅអញ្ចឹងក៏ទៅមានម៉ែអញ្ចឹងដែរណាមិនស្រួលទេយើងយកអីថាកូនគេមិនចាំទៅថាកូនគេចាំដាក់ពីបាយទឹកនំចំណីលុយកាក់កតេលក្រេប្រអប់ពូអីសពគ្រប់ហើយតើនិយាយដើមកូនដល់ទេកូនអញគ្មានចាំអញទេណែទៅអញ្ចឹងទៅម៉ាក់ហ្នឹងណាបានតែគេចេះឲ្យចម្លិះឲ្យទៅធ្វើជាជីនៅវត្តមកពីអញ្ចឹងទៅបិណ្ឌលឺអញ្ចឹងនិយាយជីសើចមែននិយាយជីនៅនេះទេនិយាយជីទៅកំពុងស្ពឺណែណែអញ្ចឹងទៅបានគេអត់ម្បានណែគេអត់ម្បានអើស្រីមានគេក៏មិនសួរដល់ស្រីឬប្រុសលបងស្រីនិយាយនឹងប៉ែជាងហើយអីជេកូនជេងាប់អស់6អេគេចង់ឲ្យកូនរស់ឯងជេកូនជេដល់ងាប់កូននោមណាអាយុប៉ែជាងហើយអត់ស្លាប់ទៀតនិយាយនឹងស្លាប់ធំមែនទេញោមប៉ណ្ណាហើយហើយបើនិយាយពីទៅវត្តថ្ងៃសិលអាចារ្យណាក៏រត់ព្រាតទេខ្លាចខ្លាចនិយាយនឹងជេដោយនឹងកូនទៀតណែនិយាយមកបងមកញោមនិយាយមកចិត្តចិត្តគ្នាហើយញោមកង្ហាលនេះញោមដាច់ដាក់ឲ្យចង់ញោមស្រីញោមផងទៅមិនបាច់ដាក់អាត្មាទេបាទហើយនិយាយមកជុំគ្នាថ្ងៃនេះស្ដាប់លោកទេពីដៃជះ5យ៉ាងតិចមើលតើមានអត្តន័យខ្លាំងសារយ៉ាងណាណាអត់អត់អីទេញោមអត់អីចាំក្រុមបន្តិចសិនបែរទៅដល់ញោមញោមបានណាកុំឲ្យចូលសំឡេងនេះយើងឡាយវីដេអូទៅវាចូលខ្យល់អញ្ចឹងស្ដាប់អត់បានណាណាណាសូមអនុមោទនាណាចិត្តបានថាតើអ្នកមានបញ្ញាចេះដោះស្រាយទៅចូលចិត្តហើយអាត្មានេះនិយាយទៅมันមានបញ្ញាទេបើតែដោះស្រាយបានព្រោះធោះដូចជាអ្នកប្តីវាយហ្នឹងមករកអាត្មាដោះស្រាយបានអាត្មាទៅលេងចោលបាយចាំយាយបាយចាំនៅវិញថ្ងៃលេងចោលយកមួយទៀតណាហើយចិត្តអីគាត់សួរចេះទៀតអាយចោះកម្មស្អីកណាប្តីគេនឹងក៏ល្អប្តីកណាឲ្យដល់សវណ្ណកាលណាផ្ទះកណាដាល់កណាលេងហើយ2ខែត្រូវគ្នាវិញលេងហើយ2ខែត្រូវគ្នាវិញអាត្មារកម្មញោមឯងបែរជា5លានអាកម្មម៉ាស់នោះមិនធូរហើយបើកើតកើតឯងស្រោចទឹកចេញតនៅតិចតិចដូចលេងមិនដាច់សោះអាត្មាតែមិនដឹងធ្វើម៉េចហើយមានញោមម្នាក់នៅកម្ពុជាក្រោមខេត្តបាត់ជ្រូកទេមកអាត្មាប្តីកណាជេកណាដាក់បដាសាកណាហើយកណាធ្វើបន់សុំសិលប្រាថ្នាទៅកំឲ្យជួបអាប្តីធូនហ្នឹងប៉ន្តែឲ្យប្តីកណាថាអឺប្រាថ្នាអញជាណាណាឲ្យជួបនាងឯងគ្រប់ជាតិទាំងអស់ឯដល់ហើយអាហ្នឹងគេឮប្រពន្ធថាឲ្យដល់ពេលប្តីគេថាអញ្ចឹងគេថាអឺនាងឯងប្រាថ្នាមកឲ្យជួបអញអញក៏ជាណាណាឲ្យជួបនាងឯងគ្រប់ជាតិទាំងអស់ហើយគាត់ទេមកអាត្មាថាដីគុណជួយដោះស្រាយមកតែជួបគ្នាអត់ដីគុណបើប្តីកណាវាថាអញ្ចឹងចុះដូចស្គួនមិនបើប្តីនឹងស្វ័យគេហូរដល់ហើយអាត្មាថាចេះអាត្មាដោះស្រាយឲ្យមកស្អាតអាត្មាថាអត់ជួបទេបានអីជួបកុំថាដល់ជាតិមុខជួបតែជាតិហ្នឹងជួបផងចុះគិតមើលបើសង្វឹងដេកមួយឆ្កែដេកមួយជ្រូកហើយញោមឯងដេកលើផ្ទះក៏ជាតិហ្នឹងជួបផងហើយទៅរយជួបឯណាបើសង្វឹងដេកក្រោមអាណាក៏ឲ្យដេកលើធំខ្លាន់ស្រាងោអាស្រាសហ្នឹងល្មុតទុំនឹងរស់អាហ្នឹងអត់តាន់ងាប់អីគេគេមិនមិនអាចជួបបានទេបានតែមិនអោយជួបព្រោះគេគេធ្វើបន់គេសំសល់ឲ្យឯងដើរទៅផឹកហ្នឹងដាច់ខ្យល់មាត់រੂកប្រែបាត់ហ្នឹងអីគេទៅទេវតាបាត់ហ្នឹង
អញ្ចឹងការរស់នៅជាមួយគ្នានឹងមាន4ណាញោមព្រះសម្មាសម្ពុទ្ធសម្ដែងហើយញាតិញោមគាត់ថាលោកចេះនិយាយមាន4ទី1អឺខ្មោចប្រុសនៅជាមួយទេពធីតាស្រីណែស្ដាប់ឲ្យតន់ណាទី1ខ្មោចប្រុសនៅជាមួយទេពធីតាស្រីទី2ខ្មោចស្រីនៅជាមួយទេវតាប្រុសទី3ខ្មោចស្រីនៅជាមួយខ្មោចប្រុសទី4ទេវតាប្រុសនៅជាមួយទេពធីតាស្រីណែគេណែហើយស្ដាប់ឲ្យតន់ណាជាពិសេសយាយជីយាយជីប្តីមិនតន់ស្លាប់ស្ដាប់អស់ហើយទី1ខ្មោចប្រុសនៅជាមួយទេពធីតាស្រីគេចង់និយាយថាហ្នឹងអត់តន់ស្លាប់ទេនៅមនុស្សហ្នឹងគេចង់និយាយថាប្រពន្ធហ្នឹងអ្នកធ្វើបុណ្យអ្នកសំសិលអ្នកឲ្យទានតែប្តីវិញអ្នកកាប់អ្នកសម្លាប់អ្នកផឹកអ្នកលេងហើយអ្នកផឹកឥឡូវធម្មតាទេខ្ញុំមកបែកខាងកំពង់សោមនេះមិនដឹងទៅខាងតកែវអត់បានទេបួលធ្វើបន់ធ្វើទៀនបាយខំហ៎កើតមកជាធៀបបកដាក់បើមុននឹងស្លាប់ផឹកស៊ីឲ្យឆ្អែតបើកើតជាប្រែកមានញីមានឈ្មោលហើយគេដឹងតែចឹងទៀតខ្ញុំហើយជាជីមានដឹងហ៎អូហើយទៅជាជី10ឆ្នាំជាងអត់ដឹងអីបន្តិចលោកក៏មិនដឹងដូចគ្នាណាអលើវិថាថាតាមគេណាណាបាច់ខំទេណាអញ្ចឹងបានថាតតតប្តីនឹងអត់សិលអត់មុនអត់ទៀនខ្មោចហើយអត់តាមងក់គឺខ្មោចមើលណាណាហើយប្រពន្ធគេអ្នកមានសិលមានធម៌មានអាគឺទេវៈទេពធីតាតាំងពីមិនតាន់ងក់ទី2ទេវតាប្រុសនៅជាមួយខ្មោចស្រីគេចង់និយាយថាប្តីនឹងអ្នកធម៌អ្នកអាអ្នកសិលអ្នកទៀនអ្នកជ្រះថ្លានឹងអំពើល្អតែប្រពន្ធវិញអត់ទេបើកភ្នែកមិនតាន់ជេរប្តីរាល់ថ្ងៃមានទេប្តីប្រពន្ធគេមកគូបើមិនបានជេរប្រពន្ធនាងនឹងនៅមិនសុខទេជេរអតិបញ្ញាបាគុកអាត្រូមីនចេះជេរអញ្ចឹងហើយប្តីដល់ជេរយើងពេកដីលក់ថ្មដូចមិនព្រោះពេកណាអាជេរនឹងដូចពេកតើដេកលក់ដេកជេរអាខ្មោចលក់ប្រាប់អញផងអាណាទៅប្រាប់បើមិនបើវាលក់ដល់ហើយដល់ដល់ពេលដល់ដល់ពេលប្តីភ្ញាក់មុនគេភ្ញាក់ក្រោយអាខ្មោចភ្ញាក់ប្រាប់អញផងចេះទៅជេរជេរកបជូនលោកមកបੰបាទញោមលោកមកបੰបាទព្រះអង្គដូចលោកតាចាស់នេះអញ្ចឹងបੰបាទសាប់ប្តីថានាងហើយបើនាងឯងជេរក៏ជេរចោលតែឲ្យលោកទៅបាត់សិនបើនាងឯងជេរអញ្ចឹងលោកឮអញខ្មាស់លោកសពនាងថាទុកខ្លាចអីលោកអស់នឹងទុកខ្មាស់ស្អីអញដើរសុំបាយលោកអស់នឹងច្រអអីលោកនឹងមកសុំបាយអញរាល់ថ្ងៃអញចង់ជេរតែម៉ែលោកទៀតណាបើនាងនឹងងបាត់ហើយញោមយូរហើយញោមឯងកើតអត់ទេអាត្មាបានកើតអត់យូរហើយតែយាយជីយូរកើតអត់ដែរយំនាន់នឹងយូរតាំងពីមុនឪពុកទៀតនោះបើលោកស្លាប់បាត់អស់ហើយនឹងតំដុំណាហោះអានេះគេចង់និយាយថាគាត់ទៅប្តីចិត្តធ្ងន់នៅប្តីកំររួយខ្ញុំជាពិសេសប្តីតឹងតឹងនេះដូចថ្មអីសត្វទៅយោយោមិនខុសទេនាងណាបានប្រមាណណាអឺមែនចង់ជេរបចោអីមិនតបបន្តទេសុកចិត្តលើកធូលើកអាខន្តីណានាងខន្តីណានាងបើលើកវាមិនស្រាប់ហែកមាត់ញាត់ខ្វាត់ទៅងប់ព្រោះតែអញ្ចឹងស្មានណាយោសោះដល់ស្ដាយគូងប់លោកទេថ្មតែបើយាយយាយឆ្លាញ់ហ្នឹងយាយយាយអូយលងលងឲ្យតែជួបបុកដងដងញោមណាអីកូនអើយកំសាត់អីអីកូនអើយកំសាត់អីថងកូនចៅគាត់កំឡោះមិនតាន់ឲ្យយកប្រពន្ធអស់ហលីងហើយចង់ឲ្យឯងអត់អហូគ្មានណោយទៀតទេយាយយាយខ្លះហ្នឹងហើយមាននិយាយមួយថាចង់សឹកអីចាំកណាងប់សិនហើយដឹងកាលបានទៅមកហើយយាយមួយកៅ6នោះយាយដើមឯងព្រិល
ហើយប៉ះគាត់ទៅកៅ9អីនេះឯងសឹកលេងចិត្ត7អាណាយូចោលតតេយូណែអត់កើទេអត់ចៃមីណាអើយយូបាត់ហើយអីវ៉ាងទៅញោមអីយូបអីអត់នៅទៀតប្រែដៃប្រែជើងញោមបាច់ខ្មាស់អៀននេះហើយពេងក៏បានដែរអត់អីទេអត់បាបទេសំខាន់គឺលេងយ៉ាងណាឲ្យស្រួលអាត្មាមិនពេងភ្នែកមានបត់ជើងហ្នឹងឃើញទម្លាក់ជើងហ្នឹងអត់អីទេយើងធ្វើយ៉ាងម៉េចឲ្យតែអង្គុយបានព្រោះធម្មតាសុខភាពញោមញោមអាត្មាដឹងហើយអ្នកធ្វើការពេលខ្លះអង្គុយប្រជុំអីអង្គុយរាប់ម៉ោងមិនស្រួលទេអាត្មាបើយល់ដូចលោកអ្នកទេសនាហ្នឹងខូចចង្កេះប្រហែលលោកអីដែរញោមអាត្មាតាមពឹកថ្ងៃខ្លះមួយថ្ងៃ5រងឯហ្នឹងប៉ុន្តែចង្កេះអត់ទៅអីទេតែចូលដល់ឡានដាក់ខ្នើយមួយគងពាក់ខ្លាមកមិនប៉ុន្តែភ័យម្ដងម្ដងអាចេះដែរពេលអាកូនសិស្សវាចាប់ហ្វ្រាំងអាពងលូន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 ដល់វាចាប់ហ្វ្រាំងឯងលំមៀមកមកចូលឡើងឡែប្រឡោះជើងវ៉ាថ្ងៃមកមិនថ្ងៃមួយនោះចង់បែកថ្ងៃនៅវាបោកវាកៅអីយំធម្មតាទេចាប់ហ្វ្រាំងអត់ដាក់ខ្សែក៏សឹងដែរមិនតាមដំណើរនឹងយកធម្មតាទេអញ្ចឹងឥឡូវយើងចូលមកវិញណាញោមបញ្ញាដៃជះទី2បានន័យថាអ្នកណាមានបញ្ញាឆ្លាតចេះដោះស្រាយវិបត្តិអីគឺគេគោរពគេស្រឡាញ់ណាដោយព្រះសម្មាសម្ពុទ្ធកាលព្រះអង្គកើតជាជាតិមហោសថជាតិមហោសថគឺព្រះអង្គមានបញ្ញាឆ្លាតណាញោមខាងដោះស្រាយសពគ្រប់បែបយ៉ាងទាំងអស់អ្នកណាមានវិបត្តិអ្នកណាមានវិវាទអីចូលមកអស់ហើយហ្នឹងអញ្ចឹងដោយលោកនឹងលោកអ្នកទេសនាអ្នកណាឈឺចិត្តអីមកអស់ហើយហើយដល់គេសុខជានាងគ្នាគេជិះម៉ូតូសង្កាន់ជើងលោកគេមើលមុខទៀតដល់តែពេលឡាជួបបញ្ហាដូចគុណនៅជួយដោះស្រាយផងប្តីផ្ទះហៅមុខទៀតហើយហើយលោកជួយអីមិនលោកមិនប្តីលោកប្តីគាត់អស់ហ្នឹងនៅមិនហ្នឹងអញ្ចឹងមិនថាបបាកន្លែងហ្នឹងណាអញបបោអស់ហើយអស់ចប់ហើយអញ្ចឹងដូចនិយាយសអីនិយាយសំអញ្ចឹងទូរស័ព្ទលេង Facebook ហងឯងអស់លក់អាហ្នឹងចប់បាត់បានអីលេងអញ្ចឹងមែនហ្នឹងហ្នឹងអើបោអស់ហើយហ៎ញ៉ាំបោអស់ហើយចឹងតែយ៉ាងណាទុកឲ្យញោមអាយឧត្តមញោមជំទាវហ្នឹងអញ្ចឹងនឹងទី2បញ្ញាដៃជះទី3នោះលោកហៅថាអឺធម្មដៃជះទី1សិលដៃជះទី2បញ្ញាដៃជះទី3ធម្មដៃជះអ្នកមានគុណធម៌អ្នកមានគុណធម៌ដោយប្រសងដោយលោកអ្នកបុស្សហ្នឹងតាមពិតជាកូនអ្នកស្រែគឺជារាសសាមញ្ញធម្មតាដល់ឲ្យចូលមកបួសមានធัวប្រព្រឹត្តធัวល្អបើនេះចេះសំដែងធัวរក្សាសិលដល់ឲ្យចឹងទៅមានដៃជះដែរញោមញោមចេះគោរពដូចជាបរិយាជាគណៈដូចជាសម្ដេចសង្ឃគណៈដូចជាព្រះមេគុណរាជធានីភ្នំពេញអីជាដើមដូចជាសម្ដេចសង្ឃសង្ឃដតីទៀតលោកប្រសូតចេញពីកូនកសិករថាញាតញោមគិតមើលដល់ឲ្យចូលមកភ្នួសបួសសិក្សាពធរៀនធัวរហូតដល់បដិបត្តិញាតញោមស្រឡាញ់ញាតញោមចូលចិត្តឥឡូវបានតំណែងខ្ពង់ខ្ពស់ជាសម្ដេចសង្ឃជាបរិជាគណៈសពគ្រប់បែបយ៉ាងនៅតឡុងចន្ទថារាសាមញ្ញអដែលញោមឃើញទេប៉ុន្តែញាតញោមនៅគ្រប់អដែលឃើញទេដោយសារអីដោយសារមានធัวកុំថាទៅលោកសំបីតែណែញោមញោមយាយជីនឹងក៏ដោយឥឡូវគាត់សុំសិល10ឃើញទេសុំសិល10ត្រឹមត្រូវគេជូនបាយជូនទឹកគេលើកសំពះអីត្រឹមត្រូវ
ប៉ិននៅកំពង់សោមបើមិនដឹងជាជីវត្តណាទេឬគេថាសុំសល់ដល់បាត់ថ្វាយគុំលោកដឹងមិនមែនមែនយាយជីយើងនេះទេយាយជីនៅណាណាប្រយ័ត្នប្រយ័ត្នឯងមែនតើអត់បានទេណាទោះបីជាញោមសុំសល់ដល់ក៏ដោយប៉ុន្តែយើងខោឲ្យយើងវាខុសពីលោកលោកបួស10ឆ្នាំជាងអាត្មាមើលទៅដូចគេនិយាយចុះមកនេះខោខោអាវអាវគ្មានខាណាថាឲ្យលោកមកព្រោះលោកមិនមែនខោមិនមែនអាវសពូហ្នឹងហ្មងហើយអាបងសពូអញ្ចឹងហើយហ្នឹងណាមកអាខ្លះហ្នឹងឃ្លានមកលួចយកតកាត់ខោឲ្យកូនទៀតណាគេថាអីគេថាកូនកដៅខ្លួនដាក់ថ្នាំទៅគេលួចទៅខ្សាប់តែឯងឆោតណាកូនកដៅខ្លួនអញ្ចឹងណាទៅលួចស្បងលោកខ្ញុំមកកាត់ខោអាវឲ្យកូនពាក់បាត់ទាំងអស់ថ្ងៃមួយលេងគេទៅដល់វត្តមកពី10ថ្ងៃអាត្មាស្មៃយកចង្ហាន់ប្រគេនលោកអាត្មាជាមើលមុខពូនឹងដូចដើរចូលវត្តឯងដើរបាត់បាត់កាត់មុខផ្ទះដើរដាក់ហោះដល់ថ្ងៃនេះមករហូតទៅអីបាត់ភ្នែកដូចអាបទៅកន្លែងកន្លែងកន្លែងកើតសួរញោមមកធ្វើអីហ្នឹងកាលណាមកលេងស្បងលោកពីហាលនឹងឈើក្រោយគប់លោកឡើងសឹងយកឆានឲ្យលោកមិនសឹងសឹងមួយម៉ោងអញ្ចឹងណាចុះមករហូតស្បងសងទឹកបាត់អស់លីទូលោកមកកត់លោកណាយកស្បងកណាអេកណាមិនដឹងចុះលោកនោះអេកណាមិនដឹងដល់ស្អែកឡើងបិណ្ឌបាតមានអីណាញោមឯអាមួយខោអាវណាអាមួយចងទៅអេអេអេគេពេកូនគេធ្វើហើយណែវាឆ្ងាញ់អាចឹងទៀតញោមបាទអាត្មាផ្ដាំថាបើលោកណាបោកទឹកញឹកមិនសូវខ្លាំងទេញោមបើលោកតាណាកន្លះខែបោកម្ដងខ្លាំងអូម៉ាអត់ទៀតបើអាចឹងមែនហើយអាចឹងឆ្នាំពេកគេលោកលេងដាច់ហើយចឹងណែអាត្មាដល់បកាត់ខោកាត់អាវមិនសូវបកាទេបើវិញឲ្យចងកឲ្យលៀនដាតអាហ្នឹងគេទៅបកាទេហ្មងមែនមែនជីមែនមែនបើមែនបានអីជីបន្ទោអីចង់បីស្គូណែមែនទេកុំច្រឡំណែឲ្យញោមញោមសុបាយចិត្តបន្តិចយើងនិយាយធោអាខ្លះយើងនិយាយមែនខ្លះលេងខ្លះប៉ុន្តែស្ដាប់ឲ្យពិចារណាផងណាឃើញឡុងចន្ទថានិយាយឲ្យសើចណាពិចារណាផងណែមិនធម្មតាទេញោមចឹងបន្តនេះគ្រាន់តែផ្ដាំផ្ញើថាដោយអំណាចមានគុណធម៌គឺនេះគោរពស្រឡាញ់សពគ្រប់បែបយ៉ាងទាំងអស់នឹងដោយអំណាចមានគុណធម៌ញាសីដដៃជះបញ្ញាដៃជះណាគុណដៃជះធម្មដៃជះអ្នកមានគុណធម៌ល្អហើយដល់ទី5នេះបញ្ញាដៃជះចង់និយាយថាអ្នកមានបុណ្យអ្នកមានបុណ្យមានឫទ្ធិមានអំណាចយើងចង់និយាយថាមនុស្សដូចគ្នាមនុស្សដូចគ្នាហេតុអ្វីក៏អ្នកខ្លះមានបុណ្យល្អខ្លាយជាអ្នកមានឡើងជាឯកឧត្តមឡើងជាអង្គញាដោយសារអីដោយសារបុណ្យគាត់ល្អពីមុនណាអាយើងអត់បុណ្យនេះចំណែនឲ្យងាប់ក៏មិនបានធ្វើធំណានៅក្នុងផ្លូវធម៌លោកសំដែងចេះញោមមិននិយាយលេងសើចទេអ្នកបកាយចំណែនគេណាបកាយចំណែនគេមួយជាតិនឹងអត់បានធ្វើធំដាច់ខាតតែបើឃើញគេធំក៏ជួយអឃើញគេតូចក៏អាណិតគេអាហ្នឹងបើតាមផ្លូវធម៌លោកសំដែងថាអនាគតអាចនឹងបានជាអ្នកធំដែរណាហើយបើថាឃើញគេមានយុះមានស័ក្តិអីចឹងណែនគេຕ້ອງធ្វើមិនឲ្យគេធ្លាក់ចេះចេះចេះអត់បានធ្វើធំទេអញ្ចឹងយើងកុំចំណែនគេហើយខំធ្វើបុណ្យហើយមួយយ៉ាងទៀតបើចង់បានកើតក្នុងតកូលអ្នកមានមិនមែនឡុងចន្ទថាចេះតែនិយាយទេនៅក្នុងបត្រៃ3ដកលេខ28ទំព័រ54ក្នុងចូលកម្មវិភាំងកសោកម្មកម្មទី6បងសំដែងថាបើយើងចេះគោរពគោរពគោរពប្រសងក្តីគោរពម៉ែឪក្តីគោរពយាយជីតាជីក្តីគោរពបងក្តីគោរព
ឲ្យតែតកូលរៀមឆ្មងយើងយើងចេះគោរពចេះឲ្យលំតូននឹងបានកើតក្នុងតកូលអ្នកមានដោយអំណាចការគោរពហ្នឹងបានកើតក្នុងតកូលអ្នកធំអ្នកខ្ពង់ខ្ពស់តែបើយើងអត់គោរពពាក្យសាមញ្ញតែឆ្លើយណាចលឹងបើអត់ចេះគោរពម៉ែអត់ចេះគោរពបងអត់ចេះគោរពប្អូនអត់ចេះគោរពព្រឹទ្ធាចារ្យអត់បានកើតក្នុងតកូលខ្ពង់ខ្ពស់ទេគឺកើតក្នុងតកូលថោកទាបបានន័យថាតកូលអន់តកូលអ្នកក្រអាហ្នឹងអញ្ចឹងក្នុងផ្លូវធម៌គឺអញ្ចឹងអញ្ចឹងយើងត្រូវពិចារណាជឿជាក់រឿងបុណ្យរឿងទាននេះខ្លាំងតិចញឹកញាប់អ្នកមានដៃជះមានរិទ្ធមានអំណាចគេខ្លាចគេគោរពដោយសារមានបុណ្យដោយញោមញោមហ្នឹងមានទ្រព្យសម្បត្តិមានឡានជិះមានលុយចាយអប្តីក៏ល្អប្រពន្ធក៏ល្អកូនក៏ល្អទៀតទ្រព្យសម្បត្តិចាយមិនខ្វះទៀតបុណ្យយើងពីមុនមកល្អណាស់បានប៉ុណ្្នឹងមានអ្នកខ្លះអាយុតំណាលយើងធ្លាប់រៀនជាមួយយើងទៀតពួកម៉ាក់នៅយើងទៀតចុះហេតុអ្វីគេទៅយប់គេវ៉ាន់កឲ្យនោះហើយបានប្រពន្ធកំណត់មិនកើតទៅប្រពន្ធយើងទៀតប្រពន្ធយើងរោគបានសល់រោគបានសល់ចេះទុកចេះដាក់ដល់ប្រពន្ធពួកម៉ាក់យើងបានមកវាលេងស៊ីគូថៃអស់លីណាចាក់ទូលេខរាល់ថ្ងៃឯងយាយជីអូយាយជីសង្ស័យចាក់ដែរមើលអាត្មាមិនទុកចិត្តយាយជីហ្នឹងឯងមែននោះមិនសូវស្រួលសោះយកកសាយបាំងមាត់បាំងហ្នឹងទៅស្រួលទេសង្ស័យយើងចាប់យូសອບឃើញក្តាមចាក់សាមចេញខ្សែទេមើលតែក្តាមសាមមិនមិនកសាយក្តាមសង្ហែខ្សែមួយឯងចាក់សាមអត់លឹកអញ្ចឹងអូយាយជីហ្នឹងមែនយកសាយរលាក់យាយហ្នឹងវាយឲ្យមកក៏យាយហ្នឹងណាណាអញ្ចឹងបានថានេះគ្រាន់តែចូលសំដែងប្រមាណប៉ុណ្ណេះចង់ញាតិញោមអើយសូមអនុមោទនាអូមានវាន់ទៀតញោមទឹកទៀតជាបានបែកឲ្យទេតែខ្យល់ហើយមិនរួមទេណានេះគ្រាន់តែចង់ផ្ដាំផ្ញើញាតិញោមហើយញាតិញោមស្ដាប់បានទេញាតិញោមអាត្មាសំដែងមិនហ្នឹងស្ដាប់បានទេហ្នឹងហើយសំដែងមកទេស្ដាប់ឲ្យបានណាបើទេស្ដាប់បានអត់មកទេទេអីមានញាតិញោមខ្លះគាត់និយាយថាអញចង់ស្ដាប់លោកទេស្ដាប់មិនបានហ្មងបើស្ដាប់បានចង់មកអាត្មាថាទេអើបើក្រែងលោកផ្សេងមិនដឹងស្ដាប់បានបើអាត្មាទេស្ដាប់បានអារឿងលោកទេឲ្យមកស្ដាប់មិនបានណាចេះលោកអ្នកទេនឹងជន់ជាតិបារាំងហើយអ្នកស្ដាប់នឹងហ្វីលីពីនអានោះបារាំងហើយហ្វីលីពីនភាសាបើខុសគ្នាស្ដាប់បានទេចុះបើលោកអ្នកទេក៏ខ្មែរអ្នកស្ដាប់ក៏ខ្មែរហើយរឿងអីខ្មែរស្ដាប់ខ្មែរមិនបានហើយយាយជីដែលស្ដាប់រឿងយាយជីចាប់ក្ដាមដែរចង់តែដាក់រឿងហ្នឹងមួយរឿងឲ្យយាយជីច្រាស់ហើយហ្នឹងហើយបានកុំអីរឿងហ្នឹងរឿងបោះលោកអ៊ូសុយទេហ្នឹងហើយនេះគ្រាន់តែចង់ផ្ដាំផ្ញើញាតិញោមពុទ្ធបរិស័ទឥឡូវសួរអនុខែមកសំណួរហើយចាំបញ្ចប់ធัวតែម្ដងហើយឆ្លើយហើយចាំកណាបញ្ចប់ចាំដឹងអានិសង្ឃអ្នកកសាងអ្នកដូចញោមឯកឧត្តមញោមជំទាវហើយក្រុមគ្រូសាមានម្ដាយណាម្ដាយញោមឯកឧត្តមម្ដាយញោមជំទាវណាមានមកទេនេះនេះខាងញោមឯកឧត្តមផនវិរៈនេះខាងញោមជំទាវនៅនោះហ្នឹងហើយណាញោមសូវចេះនិយាយបានតែញឹមកាត់ធរអាត្មាសម្បល់ទៅឌីងព្រីងទុំដើមឆ្នាំដូចគ្នាញោមម៉ានេះចឹងដែរគេពោះថា7ឆ្នាំគេសល់ខ្ចីឯងនេះ7ដល់18ឆ្នាំនេះអាងឹតឈឹងអស់ញោមទៅឌីរៀងអាត្មាសម្បល់ទៅឌីងតាចាឯតាចានេះប្រកបចាស់ទ្រុតទ្រោមដែរហើយញោមជិត100ហើយមកប្រហែល3ដងជួបតែ3ហ្នឹងហើយ
ឡើយអនុថាបកស្រាយនេះបន្តិចទៅរឿងអានិសង្ឃអ្នកកសាងអ្នកញោមអ្នកកសាងព្រះពុទ្ធរូបនឹងចង់ដឹងថាតើបានអានិសង្ឃយ៉ាងណាបានផល្លាអានិសង្ឃយ៉ាងណាអនុថាបកស្រាយវិស័យចលាដើម្បីឲ្យញាតញោមបានស្ដាប់បានជ្រុលជ្រាបឲ្យតាមសំណួរនឹងទៀតទេព្រោះយើងផ្លូវឆ្ងាយសូមរតនានិមន្តអនុមោទនាសាទរញោមណាស់នៅទៅកែវញោមតើស្មានតាម៉ោង5អីបានទៅវិញហើយឥឡូវម៉ោងប្រហែលហ្នឹងខ្ញុំម៉ោង6ទៀតហ្នឹង6កន្លះម៉ោងមិនតិចទេដល់6ដល់ម៉ោង1មកតាមបែចំអាស្មាននិមន្តមកដូចជាធ្វើដំណើរអស់4ម៉ោងខ្ញុំចេញពីនោះមកម៉ោង12ខ្ញុំ2ថ្ងៃត្រង់ហើយមកដល់នេះម៉ោងអឺ3ម៉ោង4 74អាត្មាអត់ស្គាល់ទេប្រពឹងលោកចាស់ព្រះអង្គស្គាល់ខ្លែងអឺហើយព្រះអង្គស្គាល់ផ្លូវផ្លូវស្គាល់តែអត់ស្គាល់កន្លែងបំហ្នឹងខ្ញុំណាអត់ស្គាល់កន្លែងបំដែលខ្ញុំអាយដាមខ្ញុំជំនាញរៀបចំខ្ញុំមិនដាល់មកហើយព្រះអង្គអឺថាណាត់គ្នាឲ្យជួបជួបគ្នានៅវត្តអីវត្តអីវត្តស្មាច់ដែងអត់ទេយើងផ្លូវចូលវត្តស្មាច់អីស្មាច់តែងហ៎អឺស្មាច់តែងហើយទៅសួរផ្លូវនឹងសួរចំបើសួរចំអ្នកសង្វឹងស្រាបើអត់ហ៊ានសួរដល់ពេលសួរចំអ្នកសង្វឹងអ្នកណាថាអ្នកសង្វឹងខូចយ៉ាងអត់ខូចទេបើគាត់ប្រាប់អាត្មាចិត្តឯកុនមុនទៅមុខឆ្លងស្ពាន2ទៀតឲ្យខាងស្ដាប់ដៃដល់វត្តស្មាច់តែងហ្នឹងហើយអត់ដល់ឡាពេលស្មាមកទៅរបស់គាត់មែនខ្ញុំគាត់ថាប្រហែលជាបំមុនរថយន្តប្រហែលជាអ្នក10នាទីជាងបើកន្លែងថ្មសួរណាហួសឆ្លងឡានមកបន្តិចខ្ញុំហើយគាត់ថាប្រហែលបើតិចគុណមុនរថយន្តប្រហែលជា10នាទីជាងដល់ហើយអាថ្មតាក្រន់ដែរណាគាត់ដែលហ៊ានសួរតាមផ្លូវដល់ពេលសួរចំអ្នកសង្វឹងឲ្យគាត់ដោះមុខដោះអីត្រឹមត្រូវអញ្ចឹងបានថាមែនចេះតែខូចគ្រូគ្រាទេលោកចន្ទថាអើយអើព្រោះព្រះអង្គលោកចន្ទថាលោកសំដែងច្រើនប្រអប់អើហើយពុទ្ធៈលោកនេះយើងបើថាលាចាកសិក្ខាបទទៅវិញបើមិនវៃក៏ផឹកណាស់ញោមណាបានជាកូនប្រសាអីវ៉ោអឺហើយក្មេងក៏ពិបាកចិត្តអីកំរញញឹមណាស់ញោមមានតែថតអីមួយស្មាតទេបានញឹមខ្លះមិនថាថតមួយអ្នកដន្តីមុខអូយោយោតែញោមមកដល់ប្រកាសឯកគុណថ្ងៃនេះញឹមច្រើនណាស់មកមួយស្មាអញ្ចឹងហើយអ្នកស្មាអ្នកនាំញឹមបងណាមុនលោកអាចារ្យព្រះអង្គសំដែងមកហ្នឹងគឺបុណ្យណាញោមបុណ្យបារមីនឹងឯងដែលផ្ទះនឹងឯងគឺផលដែលញោមបានកសាងពុទ្ធរូបហ្នឹងឯងណាអ្នកដែលរៀបរាប់មកប្រមាណជាង1ម៉ោងហ្នឹងណាញើទាំងអាត្មាទាំងលោកម្ចាស់អីហ្នឹងគឺផលដែលកើតអំពីការកសាងព្រះពុទ្ធរូបអបិនិយាយទៅវិញលោកអ្នកបួសលោកអង្កាន់ជើងព្រះហ្មងមែនទេយោបើលោកអ្នកបួសហើយលោកកាន់ជើងព្រះហើយថាអញ្ចឹងក៏បានដែរញើអាត្មាមកមកឃើញបន្តហ្នឹងគឺសប្បាយក្នុងការសំដែងហើយសប្បាយក្នុងការនិមន្តមកចូលរួមព្រោះយើងឃើញមានពុទ្ធរូបស្នងអង្គយល់ណារូបព្រះដែលព្រះតែមានពុទ្ធិ
ព្រះអង្គព្រះដែលពៀនទៅហ្នឹងគឺ2561ព្រះវស្សាញោមព្រះអង្គព្រះដែលពៀន61ហើយហើយឥឡូវហ្នឹងពុទ្ធសាសនា2562ឆ្នាំប៉ុណ្ណាពុទ្ធសាសនាបច្ចុប្បន្ននេះហើយអញ្ចឹងយើងឃើញណាញោមព្រះដែលមានពពាកព្រះអង្គព្រះដែលពៀនទៅយូរហើយតែការគោរពការបប្រតិបត្តិការជ្រះថ្លារបស់បរិស័ទនៅតែមាននៅឡើយទេញោមនៅតែមាននៅឡើយទេបាទកសាងធ្វើស្អាតអានហើយដាក់ពណ៌ហ្នឹងទៅឃើញយើងចាំងភ្លើងមកស្អាតទេយើងក៏លេងមើលខាងក្រោយមកស្អាតទេស្អាតទេចាំងភ្លើងមកពណ៌ហ្នឹងក៏ពណ៌មាសយើងមកមានតម្លៃវិញស្អាតតាំងពីឡើយទៅហើយញោមស្អាតតាំងពីឡើយទៅហើយអញ្ចឹងអត្តមន្តានាគុតជាតិមិនទៅវិញណាយើងដូចព្រះអង្គមានសង្ឃិកាអញ្ចឹងចាស់បត់នោះសឹកតែអ្នកស្អាតស្អាតយើងជំទាវអាយុដល់ដូចរូបសម្រស់ក៏ស្អាតហើយនិយាយពីឯកយាបត់បណ្ដាកាយវិការក៏សមហ្មងអញ្ចឹងស្អាតតាំងពីឥឡូវនេះការកសាងពុទ្ធរូបនេះគឺធ្វើឲ្យមនុស្សយើងអនាគតទៅស្អាតលើមកនិយាយពីរឿងអានិសាសកាលនោះព្រះបរមពុទ្ធិសាសនៃយើងព្រះអង្គកើតជាអ្នកក្រទេញោមអ្នកក្រនិយាយទៅថាលំបាកណាតែគាត់ជួនជាទៅចូលរួមពិធីអញ្ចឹងញោមណាចូលរួមពិធីអញ្ចឹងឃើញគិសិតព្រះពុទ្ធរូបញោមណាសត្វហ្នឹងគឺកសាងនឹងឯងធ្វើនឹងឯងចាក់ព្រះពុទ្ធរូបនឹងឯងហើយដល់តែពេលធ្វើគេធ្វើធ្វើធ្វើទៅវានៅសល់រៀមប្រហោះមួយយើងអត់ទាន់ហើយណានៅសល់រៀមរៀមប្រហោះព្រះអង្គដល់តែពេលហ្នឹងវាអស់អាគ្រឿងធ្វើហ្នឹងអាគ្រឿងឲ្យយើងថាបើសិតពីមាសវាអស់អាមាសនឹងធ្វើហើយបើសិតពីស្ពាន់អស់ស្ពាន់នឹងធ្វើដល់តែពេលហ្នឹងយ៉ាងហើយធ្វើធ្វើទៅវាស្រេចតែគាត់អ្នកក្រតែជ្រះថ្លាយ៉ាងដល់យើងមកពីកម្មវិធីបោះបាត់អញ្ចឹងណាឃើញខ្វះកន្លះកន្លែងណាមិនល្អមិនសមរម្យយើងមកនឹងជួយរៀបចំជួយតុបជួយតែនជួយជូតជួយសម្អាតជួយបោះជួយលាងហាឡានិសងនឹងជួនកាលបានសឹងទៅស្មើម្ចាស់បុកនោះយើងឃើញយើងមកជូតមកសម្អាតប្រពុតទៅរូបស្នងអង្គអីហ្នឹងណាអឺបានន័យថាយើងមកចូលរួមចំណែកយើងឲ្យឈ្មោះតាមវិជាវិជ្ជាបុណ្យអើហ្នឹងសុំចំណែកពីម្ចាស់បុណ្យដល់តែពេលហ្នឹងមកគ្រួសារញោមបើមកគ្រួសារហ្នឹងមានកូនមានប្រពន្ធមានប្តីតែព្រះបរមពុទ្ធសាសន៍ព្រះអង្គកើតជាប្តីពេលហ្នឹងគាត់នៅក្នុងបូជាទេញោមអត់មានអីជ្រះថ្លាណាអត់មានលុយនិយាយទៅអត់មានលុយគេដែរតែចង់ធ្វើត្រូវកគាត់ខ្ញុំយកប្រាក់ដើម្បីកសាងអាសម្ពុទ្ធអគាត់បងឯងមិនបាច់ទីទុកឲ្យខ្ញុំជាប្រពន្ធធ្វើគាត់នឹងដើម្បីបានប្រាក់វិញណាតែជីវិតដើម្បីបានអស់បបអង្គញោម
កសាងធ្វើអត់បានស្លាប់ពេលផលនឹងឲ្យភ្លៀងហ្មងគេអ្នកជ្រះខ្លាគេថាឡើងបាច់ទីបើខ្ញុំចូលរួមចំណែកជាមួយអ្នកដោយសារសទ្ធារបស់អ្នកហ្នឹងវាមានខ្លាំងបើគេថាអញ្ចឹងហ៎យើងប៉ុន្តែមានសទ្ធាច្រើនឥឡូវយើងចូលរួមឲ្យប្រាក់ហ្នឹងហ្មងឲ្យព្រះបរមពុទ្ធសាសន៍ព្រះអង្គយកទៅញោមទៅកបិតមាមព្រះព្រះអញ្ចឹងណាដូចញោមកសាងអញ្ចឹងឃើញហ៎ញោមណាព្រះអង្គធំឲ្យអភ័យដល់សាសន៍ប្រសពសាសន៍ទាំងអស់យើងទាំងអស់គ្នាហ្នឹងហើយពុទ្ធរូបសំខាន់ហ្នឹងគឺទ្រង់បណ្ដាតើព្រះអង្គបណ្ដាតលក្ខណៈបណ្ដាដល់តែពេលស្លាប់ទៅទៅកើតនៅទេវលោកញោមមានពីមានសុទ្ធតែមាសប្រសាទសុទ្ធតែមាសអភរណៈសុទ្ធតែមាសបើប្រសាទទៅកន្លែងនៅសុទ្ធតែមាសកើតឡើងព្រមព្រមគ្នាជាមួយនឹងផលានិសាសដែលគាត់បានធ្វើបាទនេះគឺមួយចំណែកមួយចំណុចទេញោមហើយញោមកសាងញោមធ្វើបែបនេះអឺបើនិយាយពីរឿងអានិសាសនោះមានតាំងពីឥឡូវទៅហើយញាតញោមខ្លះគាត់ធ្វើបន់រំពឹងអានិសាសមែនទេញោមលោកយាយអ្នកលោកយាយជីញោមទៅបន់អញ្ចឹងអីចង់បានអានិសាសមិនគុណធ្វើអញ្ចឹងបានអានិសាសអ្វីទៅតាមពិតមុននឹងបានអានិសាសគឺផលបច្ចុប្បន្នសិនឃើញហ៎មានគេស្រឡាញ់មានគេចូលចិត្តមានគេអបអានអើមានញាតិច្រើនអ្នកបើថាមានទ្រព្យតែសម្បត្តិមានលុយកាក់ប្រាក់កាសឲ្យធ្វើបំគេអត់មកចូលរួមសប្បាយទេខ្ញុំអត់សប្បាយទេបាទមានតែលុយមានតែផ្ទះដល់ពេលធ្វើបំងាត់ឲ្យជំងំហើយអញ្ចឹងសប្បាយតែអត់អត់ទេតែមានប្រាក់មានលុយមានរបស់មានមុខមាត់ស្អាតសំរុំឲ្យកម្មពិធីហោកន្លែងអង្គុយគ្មានណែណែដោយគាត់មកសុខមិនក៏ល្អដែរតែអស់បបហើយចង់បានអានោះខ្ញុំឃើញហ៎យើងធ្វើបបធ្វើទទួលហើយអស់ហើយចឹងសบายចិត្តឯងមិនយល់ចាស់បងសบายសบายចិត្តទៅភ័យខ្ញុំហីហ៎ហីពីយើងដល់មានអ្នកស្អប់ចេញដែរបងមិនឃើញអ្នកខ្លាចតែមានអ្នកស្អប់ចេញហ្នឹងណាគាត់ថាស្អប់យកទៅណាខ្ញុំញៀវមកអត់អីហូបចឹងកលែងខ្លះញោមបបនំបញ្ចុកដល់តាពេលរៀបចំឲ្យអត់ភៀវមកញោមគិតអាម៉េចឥឡូវរៀបចំទទួលភៀវប្រហែល1000នាក់មកបាន300មកបាន400សល់របស់ឡើងទូពីញោមសប្បាយចិត្តទេអត់សប្បាយប្រហែលនេះញោមមិនថាសប្បាយពួកគេនិយាយហ្នឹងត្រូវហើយអ្នកចាក់កទុយលេងនិយាយហ្នឹងបើអត់សប្បាយបានន័យតែគេមិនចង់រាប់យើងហើយញោមអត់ញៀតមែនណាហើយចឹងបើសិនជាពិធីរបស់យើងហើយអឺទីហោទទួល1000អស់1000យើងសប្បាយចិត្តហ្នឹងគឺបុណ្យបារមីរបស់យើងមកធ្លាប់ទេសនាទៅទៅទេសនាបុណ្យខ្លះលេងរាប់ទាំងលោករាប់ទាំងអាចារ្យរាប់ទាំងពិនទៀត20នាក់មានកម្លាំងទេគាត់ថាឯគុណមុនឲ្យវែងមែនមែនយ៉ាងម៉េចបើអត់អ្នកស្ដាប់ផងទេសនាហ្នឹងដូចលេងល្ខោនចឹងដែរយ៉ាងអីបើថាមានអ្នកស្ដាប់ច្រើនមានអ្នកមើលច្រើនគេជួយយ៉ាងណាឬព្រះអង្គជួអត់ដឹងផ្លូវឆ្ងាយបងឡងយ៉ាងថាណាអាងញោមគាត់ថាបានយូរបានយូរហើយនៅយូរហ្នឹងដឹងប្រមាណ100គីឡូទៀតឯណោះពីនឹងគ្រប់ផ្ទះយើងណាបាទអាដឹងញោមទុកស្នាបើណាអាត្មាសន្យាមកនិយាយតាទៅវិញពីព្រោះឥឡូវយើងតទៅដាក់បិណ្ឌតដាក់បិណ្ឌបិណ្ឌសោតសោតមុនបិណ្ឌមួយថ្ងៃហ្នឹងញោមណាអាត្មាចម្រើនពរពុទ្ធបរិស័ទយោមជ្ឈាតាំងព្រឹកអាត្មាថាថ្ងៃនេះទៅទីស្មារនៅកំពង់សោម
អញ្ចឹងដល់ថ្មណាត្រឡប់មកវិញទេតែត្រូវតទៅវិញណាបើភ្លឺជួគ្នាតែគាត់ថាអញ្ចឹងគាត់មកចោលគាត់ផលសាក់បើមកណាមកនេះហើយមកសៀលទៅហើយគាត់ណាមកសៀលហើយតែអញ្ចឹងនេះគឺផលអាត្មាច្រើននិយាយពីផលបច្ចុប្បន្នគេស្រឡាញ់គេចូលចិត្តគេអាណិតគេអបអានអត់អណាគុតជាតិទៅការកសាងព្រះពុទ្ធរូបនេះបានមានសម្បល់ភ្លឺថ្លាល្អបើមានវិមានសុទ្ធតែរបស់ថ្លៃថ្លៃបើយើងនិយាយបច្ចុប្បន្នតែបើថាទៅកើតទៅតាមទួសុទ្ធតែប្រសាទវិមានល្អស្កំស្កៃហ្នឹងណាអានេះផលអានេះអានិសង្ឃដែលកើតឡើងពីការជ្រះថ្លាក៏ចូលរួមចំណែកកសាងឲ្យញោមអ្នកដែលមិនមានពេលមានលទ្ធភាពធ្វើយកអនុមោទនាបងគាត់ហ្នឹងណាតាតើគាត់ធ្វើបន់អីចឹងយកវិចារតោះអនុមោទនាយើងសាទូទៅពេលលោកបានទៅតោងប្រសាទគាត់អនាគតទៅណែយកមកកន្លែងហ្នឹងចេះស្លាប់ណែយើងប្រយ័ត្នទៅលេងមកបន់គេអីមកតបន់ណែបន់របស់គាត់គាត់មកជាជាងជួហូបបោះឲ្យចូល20000ត្រឡប់ទៅវិញអត់ឆ្លាតទេបើយើងអញ្ជើញមកឲ្យយើងធ្វើអ្ហ្មិចឲ្យបានបន់ត្រឡប់ទៅវិញសូមអនុមោទនាពីម្ចាស់បន់ផងអផលានិសងហ្នឹងតែចឹងខ្ញុំកណាចូលរួមប៉ុណ្ណឹងចាស់ហើយមើលពេលមើលវេលាផងយើងផ្លូវឆ្ងាយងឹតឆ្លូកទៅហើយមិនដឹងផ្លូវឯណាទេអាត្មាទៅថាឲ្យចេញទៅវិញលោកមិននាំផ្លូវហៅផ្លូវចេញហុយនេះព្រោះឥឡូវហ្នឹងទៅព្រងអីចេះតែលេចចឹងណាមិនដឹងចេញទៅវិញដឹងណាលេចកើតទេណាដឹងលេចកើតឯងវិញពេញទៅហ្នឹងហើយខ្ញុំណាចឹងប៉ុណ្ណឹងចាស់កណាលោកម្ចាស់លើកលោកប៉ះខាតកលៃណាពុំសំហុំអីសូមអគីស្រ័យដោយសេចក្តីអនុគ្រោះសូមអនុមោទនាកណាសំរុំហើយធ្វើឯងចូលនិយាយយូរយូរណាខែដាក់អាននេះថ្ងៃនេះគេសូត្រមន្តបន់មួយយោណាហ្នឹងហើយថ្ងៃនេះកណាចេញដំណើរមកមានអីស្អីគេក្រុមហ៊ុនអីក្រុមហ៊ុនផេកអីមួយគេថាសុបាយគេសំណុំពួរស្អែកនឹងឲ្យកណាទៅជួសំដែងធួទេសនាឲ្យសុបាយបន្តិចឲ្យมันសុបាយបន្តិចដើម្បីរៀបរាប់អំពីរឿងបំដាក់បិណ្ឌជុំបិណ្ឌកណាថាអត់ទៅទេបើសិនជាអាចស្អែកនឹងមកភ្នំបរិយមកទៅជួគ្នានៅដំណោះហៀមទៅញោមក៏អត់មានបន់ហងអីហៅលោកទៅទេលេងអញ្ចឹងខ្មាស់គេណាញោមពលងចាន់ថាមុខធំដែរមិនមុខទុំដូចយាយនេះណាអីផ្លូវឆ្ងាយញាតញោមពុទ្ធបរិស័ទអញ្ចឹងអានិសង្ឃហ្នឹងគឺញាតញោមស្ដាប់បានហើយណាអានិសង្ឃមានដីជះមានរឹកមានអំណាចខ្លាំងពូកែណាអីរោគស៊ីចេះតែមានចេះតែបានណាអ្នកកសាងព្រះហ្នឹងមិនមែនថាដល់ឲ្យធំបានបន់តូចមិនបានបន់មែនទេការគោរពព្រះគឺស្ថិតនៅក្នុងចិត្តរបស់យើងជ្រះថ្លាណាក្នុងចិត្តរបស់យើងជ្រះថ្លាទោះបីជាព្រះអង្គតូចក្តីធំក្តីហើយបំពាក់នៅកកឬតែល្អទៀតញោមប៉ុន្តែបើលោកបាស់សូមដោះចេញផងជៀសវាងកុំឲ្យព្រះលោជាមួយយើងហើយបើចូលខារ៉ាអូខេអីដោះចេញផងប្រយ័ត្នតទៅឯនោះព្រះតោងជាមួយដែរថប់ព្រះដាច់ខ្យល់ព្រះស្លាប់ញោមអត់បានទេមានតែមកធឺទៀតនៅស្រុកស្រែគេលោកបាស់គេដោះអាវឲ្យជីខ្លាចគេមិនឃើញខ្សែកនោះបតោងព្រះនៅនោះលោតចង់ដាច់ខ្យល់ហើយបើយើងឈឺមានពេទ្យមើលឲ្យចោះបើព្រះអង្គបញ្ជូនបានពេទ្យឯណា
នឹងយើងគិតកន្លែងនឹងឡើងវិញអាណិតព្រះណាញោមមកប្រាប់យកប៉ុនទេយាយជីកុំសោយនោះឥឡូវប៉ុណ្ណេះចាស់ញាតិញោមអើយផ្លូវឆ្ងាយកុំប្រកែប្រកានអីណាលើលោកខ្វះខាតតាណាសម្បត្តិអាស្រ័យញោមពីរអង្គបើញោមចង់ប្រកានអង្គខាងណេះញោមអាត្មាកុំប្រកានអីមិនសូវចេះទេបានតែប្រកែនិយាយឥឡូវនេះសូមម៉េចសូមអីគេអីសូមថតទៀតហើយមុខដូចកំប៉ុងគោជន់អីសូមឯងថតបើដាក់អត់ថតឲ្យយាយមួយឡើងឈួនតិចណាឡើងឈួនតិចឡើងចូលក្បែរបងស្អាតតិចអត់ហិចថាមួយនេះឈួរចេះបែរទៅនេះឈួរឡើងឈួរចាំការតោតថតនៅណាចឹងមកញ៉ាំតិចញ៉ាំឲ្យចេញអាវាថ្មីបាក់ហ្នឹងអស់ហ្នឹងម៉ែមើលកាមេរ៉ាមកចង់ស្ងោជើងមិញម៉ែហើយអូសាធុហ្នឹងហើយឲ្យយកទៅដាក់មកកញ្ចក់ឲ្យធំមកពេលថ្ងៃណានឹកអីឲ្យធំសុំគួយលេងទៅហើយហ្នឹងហើយឥឡូវសូមបញ្ចប់ធម៌ទេសនាប៉ុណ្ណេះហើយមុននឹងបញ្ចប់សូមជូនបន់ដល់ញោមឯកឧត្តមញោមជំទាវអ្នកញោមប្រុសញោមស្រីទាំងអស់គ្នាហ្នឹងទាំងនៅក្នុងរោងនឹងក្តីទាំងស្ដាប់នៅក្រៅប្រទេសក្នុងប្រទេសក្តីទាំងយាយតាទាំងអស់គ្នាក្តីទាំងអ្នកស្រឡាញ់ទាំងអ្នកពលិទាហានក្តីទាំងចុងភៅក្តីទាំងអ្នកលួចកបយកទៅទំយុំក្តីទាំងអ្នកជេរឡុងយ៉ាន់ថាក្តីទាំងអស់គ្នានឹងសូមឲ្យបានបងឲ្យស្មើស្មើគ្នាអនុមោទនាការចូលរួមសម្ដែងសន្និមត់តែជាប់ត្រឹមលោកផ្លូវឆ្ងាយប៉ុណ្ណេះឯងអេវ៉ាំងអញោមម្ចាស់យកមីក្រូចនឹងញោម